ប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ Biden បានដាក់លិខិតមួយច្បាប់ទៅកាន់សភាដើម្បីស្នើសុំថវិកាចំនួន 13,000 លានដុល្លារបន្ថែមទៀតសម្រាប់ទុកបន្តផ្តល់ជំនួយយោធាដល់រដ្ឋាភិបាលអ៊ុយក្រែននៅឆ្នាំក្រោយនៅក្នុងលិខិតនោះបាននិយាយថាក្នុងចំណោមថវិកាទាំង 13,000 លានដុល្លារនោះគឺ 9.5,000 លានដុល្លារសម្រាប់ផ្តល់ឧបករណ៍យោធាដល់អ៊ុយក្រែននិងការបំពេញអាវុធបន្ថែមចូលទៅក្នុងស្តុកក្រសួងការពារជាតិអាមេរិកខណៈនៅសល់ 3.6,000 លានដុល្លារគឺសម្រាប់ការបន្តគាំទ្រផ្នែកយោធានិងស៊ើបការណ៍សម្ងាត់និងផ្នែកការពារផ្សេងទៀតជាដើមទន្ទឹមនោះលោក Biden ក៏កំពុងស្នើសុំជំនួយចំនួន 7.3,000 លានដុល្លារបន្ថែមទៀតសម្រាប់ជំនួយផ្នែកសេដ្ឋកិច្ចមនុស្សធម៌និងសន្តិសុខដល់អ៊ុយក្រែនហើយបើបូកសំណើបន្ថែមនេះទៀតនោះជំនួយនឹងមានចំនួនសរុបជាង 20,000 លានដុល្លារអាមេរិកទោះបីជាយ៉ាងណាក៏ដោយរួមផ្សំជាមួយនឹងថវិកាបន្ថែមចំនួន 2.65,000 លានដុល្លារសម្រាប់សន្តិសុខព្រំដែន 12,000 លានដុល្លារសម្រាប់កិច្ចខិតខំប្រឹងប្រែងសង្គ្រោះគ្រោះមហន្តរាយនិង416លានដុល្លារក្នុងការប្រយុទ្ធប្រឆាំងនឹងវិបត្តិថ្នាំហ្វេតានីលក៏ដូចជាក្នុងចំណោមបញ្ហាក្នុងស្រុកផ្សេងទៀតនោះសំណើរបស់សភានឹងមានចំនួនលើសពី 40,000 លានដុល្លារឯណោះគូបញ្ជាក់ថារហូតមកដល់ពេលនេះសហរដ្ឋអាមេរិកបានផ្តល់ជំនួយដល់អ៊ុយក្រែនជាង 100,000 លានដុល្លារមកហើយចាប់តាំងពីផ្ទុះសង្គ្រាមលុកលុយរបស់រុស្ស៊ីនៅលើរដ្ឋាភិបាលទីក្រុងគៀវកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ខណៈជំនួយទាំងនោះភាគច្រើនគឺជាឧបករណ៍យោធា